ខ្មែរយើងមានពាក្យមួយថាដើរឲ្យមាន3ស្រដីឲ្យមាន4ដើរឲ្យមាន3បានន័យថាម៉េចទាំងអស់គ្នាដើរឲ្យមាន3បានន័យថាម៉េចហើយកាយកាយវិចារចិត្តបានតែ3ហ្នឹងកាយកម្ម3វិជ័យកម្ម4ញាតិញោមខ្លះថាដើរឲ្យមាន3ដើរ3នាក់ទៅបើអាណាឆ្លោះអា2នាក់ទៀតបានជួយអាបើ2នាក់ឆ្លោះអាម្នាក់ជួយខាត់បើថាមួយឈឺអា2សែងអញ្ចឹងហើយបើដើរលួចគេ3នាក់ក៏វានៅតែគ្រោះថ្នាក់ដែរមែនទេទាំងអស់គ្នាណាអញ្ចឹងដើរឲ្យមាន3មានន័យថាទី1ដើរទៅណាក៏ដោយកុំបៀតបៀនជីវិតអ្នកដទៃដើរទៅណាក៏ដោយកុំទៅលួចទ្រព្យអ្នកដទៃដើរទៅណាក៏ដោយកុំទៅលួចប្រពន្ធកូនប្តីអ្នកដទៃហ្នឹងហើយដើរឲ្យមាន3ហ្នឹងខ្មែរយើងចូលចិត្តបុរាណយើងចូលចិត្តប្រើពាក្យមួយរៀងលាក់តិចមែនទេទាំងអស់គ្នាណាហ្នឹងហើយមិនឲ្យប្រាប់ចំពេកទេឲ្យយើងអីគេឲ្យយើងចេះពិចារណាប៉ុន្តែដល់អត់ពិចារណាដើរឲ្យមាន3ទៅណាឆ្កយដល់ស្រដីឲ្យមាន4ស្អីគេមិញស្រដីឲ្យមាន4ហ្នឹងហើយនេះស្រដីឲ្យមាន4ស្រដីមិនបាញ់មិញទេនិយាយទៅណាមកណាក៏ដោយត្រូវនិយាយពាក្យពិតទី2និយាយបង្រួបបង្រួមកុំនិយាយឲ្យគេឆ្លោះគ្នាទី3និយាយពាក្យពីរោះពីសាទី4និយាយពាក្យមានប្រយោជន៍